ប្រិមត្តជាទីមេត្រីក្រោយបិវតីសារាវឌីបង្ហាញឈុតគោប្រីស្រាប់តែលោកអិនសុផិនលើកឡើងថាឆ្នាំនេះគឺជាឆ្នាំដែលយ៉ាប់បើទោះនៅពេលប្រឡងមីស្ក្រែនខេមបូឌៀពី2022ឈុតគោប្រីទទួលបានការរិះគន់ជាច្រើនពីសំណាក់មហាជនក៏ពិតមែនតែដល់ពេលដែលកញ្ញាបិវតីសារាវឌីដែលជាបបរកញ្ញាតំណាងឲ្យកម្ពុជាយកឈុននេះទៅប្រកួតនៅលើឆាកអឹមជីអៃ ទទួលបានការសាទរនិងសរសើរជាខ្លាំងកម្មវិធីប្រកួតសម្រាប់ដល់ធំមីស្ក្រែនអ៊ីនធឺណាសិនណលពី2022នាប្រទេសឥណ្ឌូនេស៊ីបានឈានដល់ការប្រកួតឈុតតំណាងជាតិនៅយប់ថ្ងៃទី20ខែតុលាឆ្នាំ2022នេះនៅក្នុងនោះឈុតតំណាងជាតិដែលបវរកញ្ញាតំណាងឲ្យកម្ពុជាយកមុខបង្ហាញជាឈុនកាហ្វេក្រុងសែនមនោរមភូមិភាគឦសានក្រោយបានធ្វើយ៉ាងល្អឥតខ្ចោះនៅក្នុងឈុតនោះ បិវតីសារាវឌីបានបង្ហោះវីដេអូនៅពេលសម្ដែងនោះហើយរៀបរាប់ថាឈុតកាហ្វេក្រុងសែនមនោរមភូមិភាគឦសានជាឈុតតំណាងជាតិរបស់ប្រទេសកម្ពុជាសម្រាប់កម្មវិធី Miss Grand International 2022អត្តន័យគោលបំណងចង់បង្ហាញពីខេត្តប៉ៃភូមិភាគឦសាននៃប្រទេសកម្ពុជាដែលសម្បូរទៅដោយដំណាំកាហ្វេដ៏ល្បីល្បាញដែលមានរសជាតិឈ្ងុយឆ្ងាញ់ផ្ដាច់គេនៅក្នុងប្រទេសកម្ពុជារីឯគ្រឿងតែងកាយគឺបង្ហាញពី រូបគោព្រៃជាសត្វតំណាងប្រទេសកម្ពុជាជាសត្វកម្រនិងជិតពូជផងដែរឈុតនេះទាំងមូលចង់បង្ហាញដល់ពិភពលោកឲ្យស្គាល់ពីធនធានកម្រនិងសម្បត្តិអត្តសញ្ញាណជាតិរបស់ប្រទេសកម្ពុជាដោយឡែកបើងាកមកមើលលោកអិនសុផិនដែលជាស្ថាបនិក MGC វិញក្រោយកញ្ញាពេជ្រវតីសារាវឌីបង្ហាញឈុតគោព្រៃបានយ៉ាងល្អថែមទាំងទទួលបានការពេញចិត្តយ៉ាងច្រើនផុសផុលពីសំណាក់មហាជននោះស្រាប់តែលោកបានបង្ហោះស្តូរីលើគណនី Facebook ដោយត្អូញត្អែរថាទទួលស្គាល់ថាឆ្នាំនេះគឺជាឆ្នាំដែលយ៉ាប់បំផុតនៅក្នុងជីវិត មិនដឹងទេថាអត្តន័យនេះចង់ផ្ដោតទៅលើរឿងអ្វីឲ្យពិតប្រាកដឡើយប៉ុន្តែជឿជាក់ថា លោកក៏រំភើបបន្តពីបវរកញ្ញាកម្ពុជាយើងធ្វើបានយ៉ាងល្អនៅក្នុងឈុតតំណាងជាតិលើឆាកបែបនេះចាជាការពិនប្ដូរពីការរិះគន់មកជាការសរសើរវិញដោយដំបូងឡើយឈុតគោព្រៃតំណាងឲ្យខេត្តមណ្ឌលគិរីនេះគឺទទួលបានការរិះគន់មិនពេញចិត្តជាខ្លាំងពីសំណាក់មហាជនយើងប៉ុន្តែបន្តពីពេជ្រវតីស្រាវឌីដែល ស្លៀកឈុតនេះឡើងបង្ហាញលើឆាកអន្តរជាតិតំណាងឲ្យប្រទេសកម្ពុជាឃើញថាមានការកែច្នៃបន្ថែមទៀតនោះនាងធ្វើបានយ៉ាងល្អមែនទែនសូមជាមួយនឹងឈុតនេះឲ្យបង្ហាញធ្វើជាគោផាយគោធាក់ហើយនឹងគោជលលើឆាកទៀតកាន់តែអែមតែម្ដងចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយជូនពរឲ្យពេជ្រវតីស្រាវឌីទទួលបានជោគជ័យនៅក្នុងការប្រកួត Miss Grand International 2022នេះ ចា៎អរគុណបងប្អូនទាំងអស់គ្នាតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា